អត់ចង់ទៅរៀនដល់ខ្លួនតែដល់ខ្លួនដៅខ្លួនហើយចូលមិនទៅក្តៅខ្លួនតើមិនណាមិនឆោតខ្ញុំឆោតពេកសាមកមកលុបមិនណានិយមអីអាចអាចកូនណាតែតារីនកូនណាអត់ជិលទេណាខ្ញុំណាចង់ខ្លួនណាអូណាណាខ្ញុំណាហាហាហាមកឡាតាមកដល់មានថាថាមកដល់បាយខ្មែរណាទីអូហេតារីនសុបាយហ៎ណាមិនអត់សុបាយឡាននេះខលខ្លួនជាងហ្នឹងកាតនេះតារីនមិនអត់សុបាយតាតោណាណាខ្លួនសុហាគេហើយសាសាសាទុកទីតាំងគេណោហើយពេលណោគេលោកគេសោអូមិនមកគាត់ស្ដាប់អត់ស្ដាប់ទេអានេះមើលប្រាប់អាចូលស្ដីមើលពេលតារៀនសុបាយអត់សុបាយចានេះបាក់ពុយស្រលណាស់ដាក់ពើទៀតចុះមកកាត់អត់សុបាយហ្នឹងហើយហាថាតាយកអោអមនេះបាក់ពុយមានតើវកែវកែហើយហើយវកែឯកណៃតារៀនមានពូម៉ាក់ឯងហើយតារៀនបានពីទៀតទៅអត់មានពូម៉ាក់ទេខ្ញុំថាថាទៅរៀនម៉េចកោហកនេះអីម៉ាក់នេះខោណាកោហកតានេះអីម៉ាក់នេះកោហកថាស្នោណែកោហកអត់កោហកគេចំងវែងណាអត់អត់ល្អទេចំងចេញវែងហើយមួយចំណែកអត់មានដៃទេដល់ដល់ video ស្អូនេះអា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 នេះនេះឥឡូវសាប់បបាណាហើយតើរៀនវិញអត់មានតិចទេតែជួយគេដែរតែនំដបហាត់ដល់តែខ្ញុំទេអើយតែបានជួងម្លឹងឡើងទេបានជួងទៅតែរៀនទៅតែចាំទៅដល់ខ្ញុំទៅមកទៅតែឲ្យខ្ញុំទៅលើកតែវិញឯងហើយដល់ខ្លួនបាយបាយទីបាយស្នងហើយបាយបាហើយដៃមកតែឡើងអត់សំខាន់រឿងអីទេតែសំខាន់ត្រូវទៅរៀនណាដៃក្តីដៃនេះជឿហ៎ដៃកាត់អីដៃតែឡើងនិយាយត្រូវគ្នាទៅរៀនវិញធម្មតាណាកូនណាអត់គេចទេបាបាននៅក៏ស្ដាប់ខែផលអត់បានតែហេតុអីបានយីអត់ចង់ទៅរៀនអានេះបកប្រែនិយាយមកប្រាប់មនុស្សមកខ្ញុំក៏និយាយក៏អោតដែរណាណាអោតដែរមកចាឥឡូវមើលបកប្រែមកអានេះហើយតើអត់ចង់ទៅរៀនខ្ញុំថាចាំមករៀនហើយទៅដល់ព្រមណាហើយណាគ្រូនឹងណាគ្រូសុខាទេថាហើយទៅជាសៀងសតជាសតទៅចង់ទេណាទៅវិញទៅហើយលោកអាចអាចជាទៀតទៅទៅចង់សតបើទៅទៅជាអាចជាហើយហើយយ៉ាយងសតទៅណាគេគាត់ជាអ្នកគ្រូវាយអត់ទេអាចោបងអាគ្រូអត់វាយខ្ញុំមិនអត់ចង់ទៅរៀនមួយទេអាគ្រូទេចាចាចឹងហើយចឹងទៅហេតុយើងសអាគ្រូមានវាយណាខ្ញុំខំខាយគាត់ទៅវាចាឥឡូវចាប់ឆ្នាំក្រោយបងនេះចូលរៀនជាមួយណានៅសាលាមួយគ្នាមិនបានថាអត់តែកូនឯងខំហើយឆ្លាក់ឆ្លាក់ឯងមកបើខែឆ្លាក់ក៏មានដាក់ជើងឆ្លាក់ក៏មកដែរយើងអ្នកគាត់អត់មានដៃទេណានេះសាច់មានសាច់ទេតាប៉តាណាគាត់ណាឆ្លាក់គាត់ណាមនុស្សឆ្លងណាគេមកពីសើទុនធំចាមកពីលោកមកពីមកពីមនុស្សឆ្លងមើលដាក់លើក៏មកហើយឥឡូវចាំឆ្នាំក្រោយប៉ាប៉ាឲ្យជំនាញរៀនមើលអូនដែរណាហើយគាត់ណៃធំហើយតែចូលរៀនជាអានជាសរសេរចាបងគាត់ណៃចង់ធ្វើការណាប៉ាប៉ាប្រាប់ណាគាត់ណាប៉ាប៉ាប្រាប់បាក់បាក់
con thưa hiền á. Đấy à. Nhưng nhưng mình không ai dám học bài thưa hiền. Con thấy hát mà con thấy thưa hiền nói rằng thấy con hả? Vậy anh mà anh lấy ốc thưa hiền. Là lấy chồng vậy. Đây đây à, đây có ba việc. Đấy. Cô đấy trong thứ 8 hôm nay nữa, trong thứ 8 tuần này từ hiện mặt trẻ nhé. Hôm nay mặt thứ 8 bài. À là trẻ bộ này, à từ đến cô đấy bạn lưu nhà trại. Bạn lưu nhà trại. Dạ, chẳng tôi hôm nay từ hiện hả? Thầy bạn nói chưa đâu? Chưa được hiện. Chưa chẳng sao chứ chơi. Ở từ đến mình ở lò, và ba ở từ lành, mà ở từ lành. Tại vì ở từ lành kia khác cũng biết tay. Cái con luôn luôn trên đây là con pin pin ngoan con pin già sạch đây nè, cụ đây. Cụ đây là cụ đây hết từ điên á. Cụ đây từ. Cụ đây hết từ. Đây là từ điên gì đây? À, chẳng bán đây chẳng là từ điên này. Chẳng không làm được gì.